អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីបើកភ្នែកធំធំពេលដឹងប្រាក់ចំនួនលើប្រយ៉ារកបានក្នុងមួយថ្ងៃមួយថ្ងៃពីការអង្គុយស្រែកឡាយលក់លេចាថាតើលើប្រយ៉ាក្នុងមួយថ្ងៃរកប្រាក់បានប៉ុន្មាននោះឲ្យលើយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ស្ងាត់ស្ងាត់អ្នកលូអនឡាញល្បីឈ្មោះអ្នកនាងលើប្រយ៉ាបានទម្លាយពីប្រាក់ចំណូលរបស់ខ្លួនរកបានក្នុងមួយថ្ងៃមួយថ្ងៃដឹងហើយហួសចិត្តមិននឹកស្មានដល់អ្នកមេម៉ាយកូនមួយរូបនេះគេសង្កេតឃើញថាចាប់តាំងពីនាងបែកបាក់ស្នេហ៍ជាមួយស្វាមីមកនាងហាក់ទទួលបានភាពជោគជ័យកាន់តែខ្លាំងនាងទទួលបានការងារផ្សេងៗក្រៅពីអាជីពជាអ្នកលូអនឡាញមានដូចជា ថតស្ប៉នថតសំអាងការការឡើងប៉ុស្តិ៍ទូរទស្សន៍ព្រមទាំងចេញបទចម្រៀងផ្ទាល់ខ្លួនផងដែរយ៉ាងណាមិញស្រាប់តែកាលពីពេលថ្មីៗនេះនាងបានទំលាយប្រាក់ចំណូលរកបានប្រចាំថ្ងៃរបស់នាងនៅក្នុងការឡាយរបស់នាងថាប្រាក់ខែរបស់នាងអាចនិយាយបានថាស្មើគេប្រាក់ខែបុគ្គលិកធម្មតារកមួយឆ្នាំឯណោះគឺនាងអាចរកបានចន្លោះពី ៤ទៅ៥ពាន់ដុល្លារក្នុងមួយថ្ងៃប៉ុន្តែសម្រាប់ការរកបាននេះនាងនៅតែមានការកង្វល់ព្រោះនាងត្រូវចំណាយលើបុគ្គលិកជាច្រើនក្នុងមួយខែមួយខែស្របជាមួយគ្នានេះក៏មានមហាជនជាច្រើនបង្ហាញអារម្មណ៍ភ្ញាក់ផ្អើលនិងមិននឹកស្មានដល់អ្នកខ្លះបានលើកឡើងថាសូមសរសើរបងស្រីដោយស្មោះជាមនុស្សស្រីដ៏រឹងមាំអាចងើបឈររស់នៅតស៊ូក្នុងជីវិតបានដោយមិនពឹងផ្អែកលើមនុស្សប្រុសហើយអ្នកខ្លះទៀតក៏បានលើកឡើងថា ខ្ញុំក៏ជាក្មេងកំព្រាដូចបងដែរតែខ្ញុំសូមសរសើរបងស្រីខ្លាំងណាស់ដែលអាចមានសមត្ថភាពខ្ពស់ក្នុងការរកស៊ីដើម្បីជីវិតនិងផ្គត់ផ្គង់គ្រួសារបងស្រីជាស្ត្រីមេម៉ាយដ៏រឹងមាំនិងជាគំរូដល់ស្ត្រីទូទៅផងដែរចាស្រឡាំងកាំងតែម្ដងនៅពេលដែលលើប្រយ៉ាបានបង្ហាញអំពីប្រាក់ចំណូលរកបានប្រចាំថ្ងៃដែលក្នុងមួយថ្ងៃគឺចន្លោះពី៤ពាន់ទៅ៥ពាន់ដុល្លារឯណោះ ដែលចំនួននេះពិតជាច្រើនខ្លាំងមែនទែនចំណូលច្រើនបែបនេះហើយប៉ុន្តែលើប្រយ៉ានៅតែមានការបារម្ភថាត្រូវចំណាយច្រើនទៅលើបុគ្គលិកប៉ុន្តែចំណាយបែបណាក៏មិនអស់ដែរចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរំកិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា